ថ្ងៃនេះដែរខ្ញុំនឹងធ្វើតាមវីដេអូផ្លាយៗដែលមាននៅលើ TikTok ចង់ដឹងថាខ្ញុំអាចធ្វើបានដូចគេឬក៏អត់នេះជាវីដេអូទី1អញ្ចឹងជាដំបូងគេដាក់ជាមួយនឹងដុំថ្មថ្មគេដាក់ដែកអូខេដាក់ដែកជុំវិញមួយ4 4 4អូខេ4 × 4ធៀងដាក់ដែក4 × 4ហើយនឹងដាក់ជាមួយនឹងកុងតាក់ហើយដាក់ជាមួយនឹង sticky piston ជាមួយដាក់ដែកពីលើវាមកដែកខាងលើមួយទៀតហើយប្របាយកន្លែងនេះចេញត្បូងដាក់ redstone torch អូខេតមខាងនេះទាំងពីរតមកគាត់បិទកន្លែងនេះឲ្យជិតចឹងមកហើយដាក់កុងតាក់កន្លែងនេះមួយអូពេលចឹងពេលយើងមើលទៅគឺថាដូចនេះមែនដូចទ្វារដែលមាន password ចឹងណាចឹងគាត់បើក2នេះ3នេះអត់ចេញទេគ្នាបានប្រហែលខាងក្រោមនេះគឺបើអត់ចេញហ្មងប៉ុន្តែ password មួយណែដែលត្រូវមួយនេះអូចឹងអាលើ2នោះនាងលើ2នោះទៅវាជា password ដែលត្រូវចាំវាចូលមកអូខេឡើយមែនទេតោះឥឡូវយើងធ្វើតាមគេតែក៏គ្នាឥឡូវយើងបានចូលមកក្នុងហ្គេមហើយហើយនេះគឺជារបស់ដែលយើងត្រូវការអញ្ចឹងឧទាហរណ៍តានេះគឺជាអញ្ចឹងផ្ទះរបស់អ្នកគ្នាបន្ទាប់មកយើងត្រូវប្របែក4 × 4អូខេ1 2 3 4អានេះ1 2 3 4 1 2 3 4 2 3 4អូខេនេះ4 × 4នេះគឺជាទ្វារ4 × 4បន្ទាប់មកគឺគេដាក់ជាមួយនឹងអានេះអញ្ចឹងមកនេះនេះដែរនេះគឺដូចក្នុងវីដេអូគេបន្ទាប់មកគឺយើងដាក់បេតុងខាងនេះមកឃើញមើលទៅដូច password ទេនេះតោះមកយើងត្រឡប់មកក្រោយវិញយើងដាក់តារីចំនួន1ចំនួន2ចំនួន1ចំនួន2តោះមកយើងដាក់ជាមួយអានេះចំនួន1ចំនួន2ចំនួន1ចំនួន2តោះមកយើងដាក់ខាងលើនេះបិទខាងលើនេះចឹងមកតោះមកយើងប្របែកកន្លែងនេះចេញបែកចឹងមកហើយយើងដាក់ជាមួយនឹង redstone torch ទៅនេះ1ហើយនឹងទៅនេះ1ហើយយើងដាក់ redstone តមកខាងនេះរហូតមកអូខេអញ្ចឹងទ្វារចាប់បានបិទអីតោះមកគឺយើងដាក់នេះចឹងមកធ្វើជានេះវាចឹងមកនេះហើយទុកកន្លែងមួយតានេះដើម្បីទុកធ្វើជាកន្លែងកុងតាក់របស់យើងគឺស្រួលតែនេះគឺហើយបាត់ហើយនេះគឺហើយណានេះនេះគឺជាហើយហើយអ្នកនេះចង់ធ្វើទ្វារសម្ងាត់គឺងាយស្រួលមែនតើអ្នកនេះមើលតោះឥឡូវខ្ញុំជៀបដោះ password របស់គ្នារៀងអញ្ចឹងពីនេះគឺវាដំណើរការទេពីនេះអត់ដំណើរការដូចគ្នាចុះបើពីនេះវិញអត់ដំណើរការដូចគ្នាប៉ុន្តែបើយើងបើកពីនេះគឺទ្វារបើកគឺងាយស្រួលតែនេះអញ្ចឹងយើងកាត់ជាទ្វារសម្ងាត់មួយហើយនេះអូនេះខ្ញុំមានកំណត់មួយខ្ញុំនឹងធ្វើការឲ្យសុខេង PC មកដោះ password ទ្វារមួយនេះចាំមើលគាត់ដោះចេញអត់មកឃើញឥឡូវមកតាមខ្ញុំប្រហែលឃើញស្អីគេនៅខាងមុខនេះអត់អូអានេះទ្វារអីអានឹងទ្វារសម្ងាត់ដែលមាន password អូខេឃើញ password អូឥឡូវនេះខ្ញុំឲ្យភីកាយនេះមួយអូខេអាចទៅថ្ងៃនេះខ្ញុំនឹងឲ្យប្រហែលទាយ password អូខេទាយ password ទ្វារនេះបើសិនជាទាយត្រូវរបស់ក្នុងនឹងប្រហែលមានអីយកទាំងអស់ទៅអូឥឡូវខ្ញុំឲ្យចុចតែម៉ានបេតុងឲ្យ4បេតុងអូខេខ្ញុំឲ្យចុចតែ4បេតុងតែម្ដងមានកុងតាក់1ដែលបើកទៅចេញមកអូខេលឹបអត់អញចាប់ប្រហើយអត់ទេនេះឯងសប3ដងទៀតសប3ដងទៀតអូខេមួយនេះអត់ដូចគ្នាមួយនេះឯងនេះអត់3ណាសល់មួយចុងក្រោយណាមួយចុងក្រោយណាចាអាគេនេះមកលឿនលឿនលឿនអត់តោះឥឡូវទ្វារសម្ងាត់របស់យើងនោះគឺនេះលេខកូនមួយនេះមួយនេះហើយនឹងមួយនេះហឺមែនបើកចាយ៉ាសួយធ្វើអីប្រៃធ្វើអីយ៉ាសួយធ្វើខ្ញុំហ៎នេះនេះនេះជួយនេះជួយគេអត់ជួយជួយជួយកោចអស់ទេនេះរបស់ខាងនេះប្រៃមើលបើប្រៃទីត្រូវនេះអានេះប្រៃទីត្រូវគេមើលអូបើទីត្រូវនេះមើលរបស់ដែលប្រៃអាចបានអូសិតឥឡូវបើសិនទីត្រូវមិញនេះរបស់ទាំងនេះកាត់ជារបស់គាត់បានឃើញអត់គឺច្រើនតែសក់មាសសិតទៅអាវក្រូនេះឃើញអត់គឺអែមតែម្ដងប៉ុន្តែគាត់ទីខុសអញ្ចឹងគេថាសុខហើយអត់អាយទី password យើងបានទេ password យើងគឺថាសម្ងាត់មែនតើណាស់អ្នកនេះមុនខ្ញុំធ្វើការចូលទៅមើលវីដេអូផ្សេងៗតទៀតគឺថាខ្ញុំសូមណែនាំអ្នកនេះចូលឆែកមើល channel Molly Gaming ដែល channel របស់គាត់គឺគាត់ទើបតែរៀនលេង Minecraft ពេលដែលគាត់អត់ចេះលេង Minecraft ហើយគាត់មកលេងលើកដំបូងអញ្ចឹងគឺថាល្អមើលមែនតើរៀងឧទាហរណ៍វីដេអូមួយនេះគាត់មកវិញ Iron Golem ដែលគាត់អត់ដឹងថា Iron Golem គឺចេះវិញមកវិញទេមកជាមួយនឹងស្អីគេ Golem មកមួយទៀតអត់យកទេតើឡើយទៅកាប់ Iron មកទៅណាទៅកាប់ Iron Golem ដែរអើបាយវាបងអាយបាយវាបងអាយបងឈឺដៃទៀតណាទៀតវាមិនដែលឡាជីអូយអញអញអាចបើសិនអ្នកចូលចិត្តមើលការលេង Minecraft អ្នកអាចចូលឆាតមើលឆ្នៃគាត់បានលេងឆ្នៃគាត់ខ្ញុំដាក់ខាងក្រោមវីដេអូចុះបងសោះឲ្យមកជីដៃមកខ្ញុំទៅអេវិធីសង់ស្ពានឲ្យបានលឿនឥឡូវយើងមើលបងប្អូនតោះអញ្ចឹងគាត់មានជាមួយនឹង sticky piston ហើយនឹងជាមួយនឹងទ្វាររបងនាងហើយមកគាត់ទម្លាក់ជាមួយនឹងស៊ីម៉ង់អូខេចាំមើលគាត់ធ្វើមិនគេថាគាត់ទម្លាក់ច្រើនមែនតើគឺទម្លាក់មកគាត់ទម្លាក់មកហើយគាត់ចុចកុងតាក់នេះ
លឹបពេលជាងកថាហ្នឹងទៅគឺយើងកើតបានស្ពាននេះកើតជាស្ពានហ្មងយកចាំបាច់អង្គុយសងយូទេវិធីនេះគឺល្អមែនសម្រាប់ពេលដែលយើងសងស្ពានតោះឥឡូវយើងធ្វើតាមគេមើលតើអាចដំណើរការអត់ឥឡូវគឺថាខ្ញុំបានចូលម្ដងក្នុងហ្គេមហើយអញ្ចឹងនេះគឺជារបស់ដែលយើងត្រូវការអញ្ចឹងខ្ញុំចង់សងស្ពានទៅម្ខាងទៀតនេះថ្មីស្ពាននឹងទៅដល់ម្ខាងទៀតនោះជាដំបូងគឺយើងដាក់នេះចំនួន1 2 3ដំបូងយើងដាក់ទ្វារនេះហើយតោះយើងវាយខាងនេះចេញ3ដូចគ្នាហើយយើងដាក់នេះ1 2 3ហើយតោះយើងតឡើងខ្សែភ្លើងមកនេះតខ្សែភ្លើងវាមកហើយដាក់កុងតាក់ឯនេះវាដូចជាចឹងឯងនេះក្នុងវីដេអូគេធ្វើចឹងឯងចែកក្នុងវីដេអូរបស់គេគេដាក់ជាមួយនឹងពណ៌ក្រហមតែខ្ញុំចូលចិត្តពណ៌ខៀវចឹងខ្ញុំដាក់ពណ៌ខៀវចឹងមកនេះហើយយើងតឡើងវាខ្ពស់មកអូខេអូប៉ុណ្ណឹងអក្រក់នេះយើងដាក់ខ្ពស់ទៀតតាអូខេនេះខ្ញុំសង់នឹងដល់ពពកនេះលោកពោះពពកឥឡូវយើងត្រូវការប្របែកខាងក្រោមនេះចេញមកនេះវាចាប់បានធ្លាក់មកនេះវាចាប់បានធ្លាក់មកហើយអឺមកចាហឺហឺមកខ្ញុំទៅវាយខ្ញុំវាយមកក្រោមមកអត់ដូចក្នុងវីដេអូគេចាហឹមអូខេមើលទៅវិធីមួយនេះគឺថាខ្ញុំអត់បានធ្វើបានដូចគេទេខ្ញុំអត់ដឹងមកវិមូលហេតុអីទេបើសិនណាឲ្យដឹងថាមកវិមូលហេតុអីកុំភ្លេច comment ប្រាប់ខ្ញុំខាងក្រោមផង Chest boats are literally the best item in Minecraft. The boat is already really under. ប៉ុន្តែនិយាយពីទូកដែលមាន chest នេះ You can boat off cliffs to negate fall damage or just boat clutch. You can parkour with it whether it's making longer jumps or jumping across lava with them. យកឲ្យដាច់ឆ្លងឡាវ៉ា The best thing is by turning on hitboxes and lining it up on the very edge of a tile so you can piston down blocks leaving this hitbox sliver. This will be invisible but can be opened into a secret vault anywhere. អញ្ចឹងវីដេអូនេះគាត់និយាយតប៉ែនឹងពីដើមដល់ចប់នឹងគាត់ចង់និយាយថាទូកដែលមាន chest នៅពីក្រោយនឹងគឺយើងអាចយកធ្វើបន្ទប់សម្ងាត់បានមិនមែនបន្ទប់សម្ងាត់ទេគឺជាកន្លែងទូកឲ្យបានសម្ងាត់របស់យើងអញ្ចឹងណាអញ្ចឹងយើងទៅធ្វើតាមគាត់ទាំងអស់គ្នាមើលចង់ដឹងថាមានដំណើរការអត់ឥឡូវគឺថាខ្ញុំបានចូលមកដល់ក្នុងហ្គេមហើយអញ្ចឹងនេះគឺជាទូកធម្មតាហើយនេះវិញគឺជាទូកដែល Minecraft ទើបដាក់បញ្ចូលថ្មីគឺមាន chest នៅពីក្រោយយើងអាចបើកបាននេះគឺយើងអាចបើកទូកឲ្យបាននៅក្នុងនឹងបានឡប់ទេអញ្ចឹងនៅក្នុងវីដេអូមិញគឺគេចង់និយាយថាយើងអាចយកទូកនេះធ្វើជាកន្លែងទុករបស់សម្ងាត់របស់យើងបានអញ្ចឹងជាដំបូងយើងដាក់ទូកមកអញ្ចឹងបើសិនអ្នកនេះលេងនៅលើ Java អ្នកនេះចុច F3 ដំបូងជាមួយអក្សរ B អញ្ចឹងអ្នកនេះនឹងឃើញនេះគឺឃើញជ្រុងជ្រុងនេះគឺអាចបើកបានឲ្យយើងចុចលើទូកនេះគឺយើងអាចបើកបានមកតោះមកខ្ញុំបတ်ដីពីលើវាចឹងមកនេះបတ်ដីពីលើវាចឹងមកតោះមកខ្ញុំដាក់ piston នៅខាងក្រោមចឹងនេះដាក់ piston ពីក្រោមទៀតដាក់វាបាយមកក្រោមចឹងមកដាក់ piston នៅច្រាលចឹងមកតោះមកយើងដាក់ redstone ពីលើនេះមកនេះ redstone ពីលើនេះច្រាលមកតោះយើងវាយវាវិញមកចោលអូខេតោះមកវាយកន្លែងនេះចោលមួយទៅអឺឃើញតិចគ្នានេះឃើញតិចអាចចាំវិធីមួយនេះគឺល្អមែនសម្រាប់អ្នកនេះជួយចិត្តទុកលាក់របស់ដែលចង់ឲ្យគេលួចគឺអ្នកនេះធ្វើចឹងមកនេះប៉ុន្តែគ្រាន់តែវាទៅនេះតិចនេះឃើញឈើបន្តិចនេះប៉ុន្តែវាមានទៅអីទេមានណាគេចាប់អារម្មណ៍ទេត្រອດអាចចាំអ្នកនេះគ្រាន់តែចុចលើនេះមកនេះគឺអ្នកនេះអាចបើកយក diamond បានហ្នឹងយល់ហើយបាន diamond លុបចិត្តតិចអ្នកនេះបានគឺយើងបាន diamond តែម្ដងគឺយើងទុកលាក់របស់នៅកន្លែងដែលគេមានណាចាប់អារម្មណ៍ហើយនៅក្នុងនឹងគឺអត់មានអីច្រើននេះគឺមានតែទូកទេប៉ុណ្ណោះនេះគឺទូកគ្រាន់ជាទូកទេប៉ុណ្ណោះទូកដែលមាន chest គឺអត់មានអីច្រើននៅក្នុងនោះតោះឥឡូវយើងទៅមើលវីដេអូបន្តទៀតតោះឥឡូវយើងចូលមកដល់វីដេអូមួយនេះម្ដងចុចទៅបងក្រដាសកញ្ចក់ Doesn't matter what blocks they are so we're just going to do this with glass then we're going to double this up right here and we're just going to place down some signs that sign okay down some water now at this point we're going to place down a chest and I got a /game-mode-s here Now what I'm going to do is I'm going to get inside of this water and I'm going to place down all the blocks and items. ចូលទៅបងក៏ដាក់ I want ចូលក្នុងឆេះទាំងអស់ Absolutely everything here. At this point you just want to wait until the water bubbles go away, you run out of oxygen and when you take 2 hearts of damage close your game. There's 1 and there's 2. Game has now been closed. ទៅមកបិទហ្គេម Now what we're going to do in real time is we're just going to boot up Minecraft here. ទៅមកបើក Minecraft វិញតែតោះមកចូលហ្គេមវិញ Go back inside here could be on my character. ចាំមើលដល់ And it is on my character. But it's also inside of the chest. គឺយើងអាចប្របែកវាបានទី2 What? តោះឥឡូវយើងធ្វើតាមគេបងប្អូនគ្នាអូខេឥឡូវយើងបានចូលមកដល់ក្នុងហ្គេមហើយចឹងក្នុងវីដេអូគេជាមួយគឺដាក់កញ្ចក់ចឹងមកពោះល្មមមកហើយនេះនេះ1តនេះចំនួន2នេះ2ចឹងមកដាក់ខ្សែច្រើនពេញនឹងមកតោះយើងដាក់ទឹកលើនេះចឹងមកហើយតោះយើងដាក់ chest ខាងនេះតោះឥឡូវត្រូវការចូលក្នុងទឹកនេះមកនេះចូលក្នុងទឹកនេះតោះយើងដាក់ឲ្យវ៉ាន់ចូលក្នុងនេះមកយកវ៉ាន់យើងដាក់ចូលក្នុងនេះហើយតោះយើងចាំឲ្យយើងលងទឹកនេះតាហាមយើងចិត្តអស់ហើយយើងចាំឲ្យយើងអស់អុកស៊ីហ្សែនសិនចិត្តអស់ហើយនេះ1 2
bật game បន្ទាប់ពីឈើឈាមយើងអស់2កាំហើយគឺយើងបិទ game ហើយខ្ញុំសូមនិយាយមួយទៀតគ្នាគ្នាអាចធ្វើបើសិនជាវិធីនេះដំណើរការគ្នាអ្នកធ្វើនៅលើទូរស័ព្ទបានអ្នកលេងលើទូរស័ព្ទគឺអាចបិទ game បិទកម្មវិធីចូលដូចគ្នាទៅគឺអាចចូលបានហើយយើងជួយទៅអ្នកនាងចាំមើលតើវាដំណើរការដូចក្នុងវីដេអូគេអត់ចូលហើយជិតចូលហើយចូលអឺអត់ទេអេវ៉ាន់នៅត្រែនឹងឥឡូវម្ដងទៀតនេះម្ដងទៀតតោះនេះអេវ៉ាន់មកខ្ញុំអូខេអេវ៉ាន់មកខ្ញុំមាន2នេះតោះឥឡូវយើងការចូលក្នុងទឹកតើបងយើងដាក់អេវ៉ាន់ចូលក្នុងនេះវិញមកឥឡូវយើងសាកម្ដងទៀតតោះអញ្ចឹងឈាមមកខ្ញុំធ្វើម៉េចសល់2កាំនេះឈាមយើងធ្វើម៉េចសល់2កាំអូខេយើងជ្រៀបបិទហ្គេមលឿន1 2បិទហ្គេមឃើញបិទហ្គេមហើយអូអូវ៉ាលីលីសៃគេនេះសៃគេនេះហើយអានេះនេះរបស់ខ្ញុំក្នុងកាត់ក្នុងដៃហើយនេះសៃគេ2ទៀតអូនេះគឺ Minecraft Bedrock Minecraft Bedrock គឺសម្បូរកលិចមែនងាប់ឯអ្នកលេង Bedrock អ្នកលេង Bedrock មិនស្រួលទេ item ងាប់ឯងមែនអ្នកនេះអាចសាកធ្វើវិធីនេះបានអូខេធ្វើបានបើសិននេះធ្វើបានដូចខ្ញុំកុំភ្លេចខមមិនអាក្រោមនេះខ្ញុំធ្វើបាន 100% រៀងនេះគឺខ្ញុំអូឡូវតែវិធីនេះគ្នាវិធីមួយនេះខ្ញុំឲ្យមេដៃខ្ញុំគាត់ថាអត់ឲ្យមេដៃព្រោះអីវាជាកលិចនេះវាកលិចចឹងវាដូចជាលេងទៅវាស្រួលពេកហ្នឹងជើងយើងមិនឲ្យមេដៃទេហ្នឹងហើយតែវិធីនឹងឡយមែនតោះឡើងចូលដល់វីដេអូនេះម្ដងចឹងទីដំបូងគាត់មានជាមួយនឹង slime block piston ខាងនេះមួយខាងនេះមួយទៀតតានេះមួយតានេះមួយ sticky piston មកខាងនេះ iron block observer slime block ចំនួន2ខាងនេះទៀតប្រហែលគាត់ធ្វើយន្តហោះនេះចុងក៏មានស្លាមនេះនេះដូចលុនហោះនេះដាក់ខាងនេះមួយទៀតមកខាងនេះ2ខាងនេះត្រី1ដាក់ observer បែបខាងនេះដូចយន្តហោះតែនេះបានដូចយន្តហោះចឹងមកដាក់ iron block កន្លែងនេះមួយ observer ហើយនឹងនេះកន្លែងនេះមួយ observer កន្លែងនេះមួយហើយនឹង dispenser កន្លែងនេះមួយប្រហែលជាគាត់ធ្វើយន្តហោះតម្លាក់គ្រាប់នេះ TNT គាត់ដាក់ TNT ចូលក្នុងនេះមកសំខាន់វាអាចជីបានទៀតនេះយើងដុតតែកេះកន្លែងនេះមកយើងអាចជីបាននេះគឺយើងតម្លាក់គ្រាប់ទៅក្រោមនោះនេះហើយបាននោះវាតម្លាក់ទៅក្រោមហើយអញ្ចឹងនេះហើយមើលបាននេះគឺវាធ្លាក់ទៅក្រោមហើយចាប់ដើមធ្លាក់ទៅហើយអូខេឥឡូវយើងបានចូលដល់ក្នុងហ្គេមហើយជីដំបូងគឺយើងដាក់ slime block កន្លែងនេះ1 piston កន្លែងនេះ1ហើយនឹងកន្លែងនេះ1ទៀតយើងត្រឡប់មកខាងនេះវាយអានេះចេញដាក់នេះទី1ទី1បន្ទាប់មកយើងដាក់ sticky piston កន្លែងនេះ1មកបន្ទាប់មកយើងដាក់ iron block កន្លែងនេះ1អានឹង observer បែរមកក្រោមនេះចឹងមកធ្វើម៉េចអាមុខនេះឡើងលើហើយសញ្ញានេះបាញ់មកក្រោមចេះមកវាយអានេះចេញវិញតកតុយវាចំនួន1 2ហើយធ្វើម៉េចដាក់អានេះធ្វើជាកតុយដោយកតុយយន្តហោះចឹងមើលបានបើចង់ឲ្យឡូជាងនេះទៀតដាក់នេះថែមតិចទៀតមកនេះដូចកតុយយន្តហោះមែនតែនមកតោះមកយើងថែម slime block កន្លែងនេះមួយកន្លែងនេះមួយទៀតហើយនឹងថែមអានេះចឹងមកតានេះមួយទៀតតោះមកយើងដាក់នេះតឡានេះចំនួន1 2ហើយនឹងដាក់កន្លែងនេះមួយតោះមកវាយកន្លែងនេះចោលវិញតើមកដាក់ observer បែបខាងនេះសញ្ញាព្រួញថ្មីបាញ់មកខាងនេះវាយនេះចោលវិញតើមកនេះដាក់ block អីមួយកន្លែងនេះមួយមកហើយបាយទៅ color ហើយដាក់ observer តែនេះមួយមកវាយនេះចេញវិញខាងនេះយើងធ្វើដូចគ្នាដាក់កន្លែងនេះមួយដាក់ observer ពឹបចឹងមកសញ្ញាព្រួញថ្មីបាយខាងលើវាយនេះចេញវិញតើមកដល់ពេលដែលយើងត្រូវដាក់អាកណុងមកវាយនេះគឺ dispenser នេះដាក់ខាងនេះមកនេះចឹងមកគឺដូចយន្តហោះចម្បាំងចឹងនេះមើលបានតោះឡើងទៅការដាក់ TNT ចូលក្នុងនេះមកដាក់ច្រើនបើមិនអ្នកនេះចង់ជីហ្នឹងហើយពេលពងបើកបដាជីបដានេះដាក់នេះមកតោះឥឡូវយើងដូចជា 100% ហើយចឹងយើងទៅការឡើងជីមកហើយយើងដុតតែកេះលើនេះមកមិនយអឺមិនយដំណើរការដុតតែកេះឡើងទៀតកើតអីគេឥឡូវខ្ញុំដឹងពីមូលហេតុមែនតែនហេតុអីដែលវាអត់ដំណើរការឯងដោយសារតែខ្ញុំលេងខុស Minecraft Minecraft ដែលខ្ញុំធ្វើខុសហ្នឹងគឺជា Minecraft Java តាមកំពើទៅគឺវិធីនេះធ្វើបានតែនៅលើ Bedrock តែម្ដងនេះគឺ Minecraft PE អញ្ចឹងខ្ញុំត្រូវការដាក់ TNT ចូលសិនដាក់ TNT ចូលទាំងអស់ពេញទៅមកឥឡូវចាំមើលបងប្អូនតើវាដំណើរការអត់ឥឡូវយើងដុតដាក់កេះឡើយនេះនេះនេះអញ្ចឹងនេះអានេះមិនដំណើរការគ្នាអត់អឺនេះគ្នាដូចយន្តហោះតម្លាក់ក្របវាយយើងមើលដូចហោះតម្លាក់ក្របវាយតិចលីអូតិចដីលីវិធីនេះគឺល្អមែនតើនៅពេលដែលអ្នកនាងចង់កំតិចផ្ទះរបស់អ្នកណាគេម្នាក់មិនខ្ញុំដូចឃើញឆ្កែមិញអូនេះនេះឃើញឆ្កែនោះឆ្កែនោះអូខេឥឡូវដាក់ឆ្អឹងឲ្យវាស៊ីទៅឆ្អឹងឆ្អឹងចុំអូខេឆ្កែឆ្កែខ្ញុំនេះចាំទុកវានេះសិនហើយចាំចាំមកវិញចាំយើងនេះតោះឥឡូវខ្ញុំប្រកាសឈើវាសិន24410 oh my god bro ធ្វើឲ្យកិច្ចរួមក្នុងនេះផុតសិនណាកាប់ item បានច្រើនគ្រប់គ្រាន់ណា
chui chui này kia đờ lê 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 chui vinh tiếc tiếc đây là chui lấy chui để lấy chui này kia chui bên này chui bên này nè chui lưu phong cùi bro chui nhóm đang bro thế mình thấy bật chui lấy đã tam rồi nhỉ vương cùi nó mà bòn đang du nào nhưng tao mơ thân nhưng tao mơ thân tao tiếc thấy ôn khinh tiếc để chui mình tao mà đây chui nè chui lưu phong nó ngáp vậy ta ngáp cái gì nó vay vương ngáp vậy ta hai bạn tao vay đây hai nhóm mình đằng cái nhóm bro chắc cái nhóm ta chắc cái khui cái này nè khui cái này lông lông nè cái nạp xe nhá mình cái này nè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  cái này mà nhung khơi bằng cuối nhung cắp lê làm sao cắp lê làm sao chắc cái nhóm bro nhung tâm tôi chắp bát mấy nhung đi chắc ăn nhung tâm tôi ô bro ấy cái chắc cái ok chắc cái bro ấy chắc cái bro ai chắc quá với đây về chưa sát đâu bro rô mới tiệt đâu bro rô mới tiệt cái nhóm bro quá đấy bro chắc cái rô ban tiệt đâu bro rô tiệt đâu ya ya ok anh em, nick cái tia bao pro mày, hai con mấy người ta con quay chia vào nhóm, chia nhóm tiếp tay, ao chia ăn vía với cả chia vào nhóm rồi rồi hai, hai con mà thưa đại nhóm con quay chia nhóm chào lên, à lâu dương miên là song sơ con này, cứ để nhóm miên chôn họ, à lâu dương đại này máu, cảm ơn, tia bao con đại tinh vào điểm, con đại chia, con đại chia bro, con đại chia men, con đại chia, đó, cảm ơn, nhiều tay cô sân, nhiều chỗ này cô sân như vậy, mới tay con là lui đó điểm, cảm ơn đó điểm. Ông Creeper bro what what trời xịt trời ôi đi chuẩn ho nhóm chậm đam sẹt đây nè tịch tay con đây chụp tịch đây rồi là chay sẽ làm chay nhau nè ní là tập phong nó bây giờ con sẽ làm chay nhau mày lẹt lẹt trời hai chân nang kia đợi kia mò bro no ấy bạn cái chung là được tiền no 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 let the power bro sẽ làm chạy nhau mày tay tay ở lấy được chúng tức chúng tức chúng ai da ai da ai da nó là the power sẽ làm chạy nhau mày my bro.